មានអាគាត់ណាមួយទេចូលចិន្តាដា healthy life ខ្ញុំអត់លើកពួកហ្នឹងស្រុកខ្មែរវាយប់ហើយហើយតែយប់យប់ចឹងវាទេមកវាអត់ដេកហ្នឹងសិតពួកអាក្តរឹងអត់មានរបស់ធ្វើហើយចឹងវាទេមកឆាឆាខ្ញុំបិទវាចោលប្លុកវារហូតមិញឃើញសាក់អន្ត្រីហាឥឡូវចេះមាន fan មួយនេះសួរខ្ញុំចាបងប្អូនមើលមើលចាអឺខ្ញុំដឹងហើយខ្ញុំបិទ account គាត់ណានេះសំណួរគាត់សួរណាដោយសារគាត់បានមើលវីដេអូនេះខ្ញុំនិយាយអំពីថាស្ត្រីមានចំណងមានចំណងច្រើនជាងប្រុសទៀតផងហ្នឹងហើយខ្ញុំចង់ច្រើនណាស់ស្រីតែខាងស្រីអត់ចង់ច្រើនតើយ៉ាងម៉េចវិញអាហ្នឹងចាអញ្ចឹងបងប្អូនស្ដាប់ខ្ញុំឆ្លើយទៅគាត់តិចមើលស្រាច្រើនស្រីមិនចង់យើងប្របងឯលងលូមថ្នាក់ថ្នមគេតិចទៅមនុស្សស្រីតែយើងលងលូមគេប្របងឯគេច្រើនណាមិនថាតែរឿងលើក្រេទេរឿងការងារផ្ទះរឿងអីហ្នឹងហ្នឹងហើយរឿងស្អីខាងក្រៅពីរឿងលើរឿងអីហ្នឹងហ្នឹងហើយរឿងស្អីខាងក្រៅពីរឿងលើក្រែហ្នឹងយើងធ្វើឲ្យច្រើនដែរស្រីអារម្មណ៍ស្រឡាញ់យើងច្រើនគាត់ក្តាត់ហើយអឺគាត់ចូលចិត្តយើងយ៉ាមនុស្សប្រុសដឹងតែនៅលើក្រែចង់ធ្វើយកអត់ចេះថ្នាក់ថ្នមប្រពន្ធរឿងក្រៅផ្លូវការទេរឿងក្នុងផ្ទះរឿងស្និទ្ធស្នាលរឿងទៅចែកគ្នាលេងទៅណាមកណាជូនគ្នាផ្អែមល្ហែមញ៉ាំបាយមួយគ្នាដើរលេងមួយគ្នាឆាប់មកផ្ទះកុំសូវដើរលេងផឹកស៊ីច្រើនពេកកុំសូវទុកនាងចោលធ្វើឲ្យនាងសប្បាយចិត្តយកចិត្តទុកដាក់នឹងនាងហើយមួយវិញទៀតគិតគូររឿងសេដ្ឋកិច្ចផងមិនមែនបបឡើងរឿងលើក្រែនាងអង្គុយតែចង់ឯងទោះបីមានអារម្មណ៍ចង់មួយយើងដល់បណ្ដាលបើយើងធ្វើឲ្យគាត់អអន់ចិត្តឬក៏ខឹងច្រើនអារម្មណ៍នៃការស្រឡាញ់ហ្នឹងវាជ្រុះតែជ្រុះនៃការស្រឡាញ់បាត់ហើយអារម្មណ៍នៃការរួមភេទរឿងលើក្រែហ្នឹងអត់ចង់ឯងគឺអត់មានទេវានឹងជ្រុះទៅតាមមនុស្សយើងតមានការស្រឡាញ់មុនសិនហ្នឹងណារៀបការដំបូងបើស្រីណាគេឲ្យយើងប៉ះខ្លួនណាភាគច្រើនស្ត្រីនឹងអត់ស្រឡាញ់យើងឯងកុំច្រឡំណាអត់ឲ្យប៉ះខ្លួនអត់ចង់រួមភេទមួយយើងស្ត្រីនឹងគាត់រៀបការបណ្ដែបេះដូងក៏អត់ស្រឡាញ់យើងទេអាហ្នឹងថ្មីថ្មីប៉ុន្តែបើយើងស្រឡាញ់គ្នាទេថ្មីថ្មីប៉ុន្តែក្រោយមកអត់សូវចង់គឺដោយសារយើងធ្វើឲ្យគាត់ខឹងច្រើនអស់អារម្មណ៍ហ្នឹងឯងមិនមែនតែចង់ច្រើនបបឡើងហៅគាត់ឡើងលើក្រែបបឡើងហៅគាត់ឡើងលើក្រែបបួលគ្នាមនុស្សស្រីទោះបីយ៉ាងណាគាត់អត់សូវមានអារម្មណ៍ទេហ្នឹងហើយគាត់មានរឿងខ្លះខឹងយើងទៅចិត្តអន់ចិត្តហ្នឹងហើយរឿងខាងក្រៅយើងផឹកស៊ីដើរលេងអីច្រើនហ្នឹងការងារអស់ហ្នឹងក៏ធ្វើឲ្យគាត់អស់អារម្មណ៍នៅរឿងលើក្រែដែរលុយកាក់សេដ្ឋកិច្ចមិនចេះជួយគ្នាអីហ្នឹងវាពាក់ព័ន្ធរឿងអស់ហ្នឹងហ្នឹងហើយមិនមនុស្សស្រីងាកបបឡើងលើក្រែទៅគាត់ចង់គ្រប់រឿងអីវាចង់នៅទៅអារម្មណ៍ផ្សេងវាធ្វើឲ្យគាត់បាត់បង់អស់ចាសង្ឃឹមថាបងប្អូនប្រុសប្រុសយល់ណាចាមនុស្សស្រីអឺចង់ប៉ុន្តែពេលអារម្មណ៍ស្រឡាញ់ហ្នឹងវាកើតមានឡើងកាន់តែច្រើនអញ្ចឹងវាតកតងបើយើងនៅមួយគ្នាយូរការរៀបការថ្មីថ្មីអារម្មណ៍នៃការរួមភេទវាអត់ទាន់ប៉ះទង្គិចផ្លូវចិត្តណាវាអត់អីទេវាអត់អីទេយើងចេះតែគាត់ហ្នឹងមានចំណងចង់មកយើងច្រើនប៉ុន្តែបើនៅគ្នាយូរចាប់ពី5ឆ្នាំឡើងទៅប្តីប្រពន្ធស្រឡាញ់គ្នាប៉ុណ្ណាដែរអាការអារម្មណ៍ធាក់ថយនៃរឿងលើក្រែហ្នឹងវាចុះថយដោយសារបរិយាកាសនៅជុំវិញយើងហ្នឹងវាធ្វើឲ្យរំខានទៅដល់ចិត្តនាងណាធ្វើឲ្យនាងបាត់បង់ទំនុកចិត្តនឹងអាក្តីស្រឡាញ់ហ្នឹងវាជ្រុះនិយាយតាអញ្ចឹងយើងត្រូវបង្កើតឲ្យធ្វើអាហ្នឹងឲ្យរឹងមាំអញ្ចឹងថ្ងៃណាតនេខ្ញុំធ្វើវីដេអូថាត្រូវពង្រឹងចំណងមិត្តភាពស្នេហារបស់យើងប្តីប្រពន្ធណាឲ្យបានយូរអង្វែងជាមួយគ្នាមិនដើម្បីបង្កើតរឿងលើក្រែហ្នឹងឲ្យយើងកុំឲ្យយើងធាក់ថយចាឲ្យស្រឡាញ់គ្នាកាន់តែច្រើនហើយនៅរួមភេទជាមួយគ្នាបានច្រើនហ្នឹងហើយចាំតនេចាំខ្ញុំធ្វើរឿងហ្នឹងណា។